បាទពុកម៉ែបងប្អូនណ៎ខ្ញុំតាមតាមស្ដាប់បាច់ចំណេះដឹងផ្សេងផ្សេងតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំមកសុំជួនព័ត៌មានក្រុមចំណងជើងថាបាមើលមុខបាក់គ្រឹតណាថ្ងៃចូលរៀនដំបូងអូនភើបើអត់ខ្លាយសាលាទីសបាយចិត្តទៀតដល់ថ្នាក់ធ្វើឲ្យលោកលងឆាយនឹកឃើញអតីតបាក៏ទំរំទំលាយប្រាប់ថាកូនកូនខ្ញុំម្នាក់ម្នាក់បាក៏ដូចខ្ញុំកាលពីនៅតូចអញ្ចឹងដែរក្រៅបាលែងលះជាផ្លូវការណែនាំរេងម៉ារីណា រុញមកលោកដងឆាយក៏មានបាកូនស្រ op ទាំងបីនាក់បាប្រុសបាពីរនិងស្រីម녀ហើយបាកូនប្រុសច្បងកំពុងមានជំងឺបាឈ្មោះថាបាដួងបាវិសាលបាហៅដូបបាគុំប្រុសក៏បានមានឈ្មោះថាដួងបាមានជីវិតហៅបាដូប៊ីហើយនឹងកូនស្រីពើឈ្មោះថាដួងរាជិនីគុចហៅបាអូនផើលបច្ចុប្បន្នលោកមានសិទ្ធបាជួបបាមកកូនទាំងបីចាប់ពីថ្ងៃសុករហូតដល់ថ្ងៃអាទិត្យដោយលើកមុន ត្រឹមតែពីថ្ងៃបន្តគឺថ្ងៃសៅរ៍និងថ្ងៃដាច់រឿងនេះបានធ្វើឲ្យបាទលោករដ្ឋតែសប្បាយចិត្តយ៉ាងខ្លាំងក្រោយបានមានឱកាសបានពេលវេលាជាមួយនឹងកូនៗបានយូរជាងមុនព្រមទាំងមានបានពេលវេលាប្រាស្រ័យកាត់ដៅជូនពួកគេឲ្យល្អជាងមុនដែរបានមកដល់ថ្ងៃទី6ខែគຸមភៈឆ្នាំ2023លោកដួងឆាយងងកូនស្រីពើគឺបាទអូនផុល មកចេះមួយជិះលឹកដំបងនៅសាលារំដាំបាល់3មួយកន្លែងបាត់គឺបាបា Not Print បា International Basque School Cambodia ជាពិសេសមកអូនផលបងញញឹមនឹងសម័យចាត់ដល់ហើយបាអត់យំទេបារំភើបចាត់ឃើញស្នាមញញឹមបាកូនម៉ែនេះឌួងឆាយក៏ពូនពាកទាំងថ្ងៃទី1កូនប្រុសបាចូលសាលារៀនចាស់វិញហើយក៏ជាថ្ងៃដែលកូនស្រីពើធ្វើតេះ ចូលរៀនដែរមើលទៅទឹកមុខអូនប à ស្រីពើក៏ដឹងថាគាត់ប à សុបាយចិត្តប៉ាណាដូចប៉ានិយាយអញ្ចឹងថាតួបីត្រូវលះបងក្នុងលំដាយណាក៏គាត់ប៉ាត្រូវតែយកកូនប្រោះប៉ាទៅរៀនសាលាចាស់វិញប à អត់តតែបានលោកមកដល់ថ្ងៃទី6ខែមីនាឆ្នាំ2023នេះប à អូនភើដល់ថ្ងៃចូលរៀនលើកដំបូងហើយមើលទៅប à ទឹកមុខស្រស់ស្អាតខ្លាំងណាស់ជាពិសេសត្រូវបានប à មីលី សុន្និងរបស់លោកបាទស្លៀកពាក់ឲ្យអនផលបាទមើលទៅពិតជាបានមណាយនឹងកូនបាទអញ្ចឹងជាតិក្នុងឱកាសลูกរងឆាយក៏ប្រាប់យ៉ាងคล័យថាថ្ងៃទី១កូនស្រីពៅចូលទៅរៀនកូនៗខ្ញុំម្នាក់ៗក៏ដូចគ្នាពីខ្ញុំនៅតូចអញ្ចឹងគឺចូលឆ្លារៀននឹងថ្ងៃបាទរៀនដំបូងគឺសប្បាយរីករាយនៅក្នុងចិត្តបាទហើយมันคล้ายសាឡាទេពេលដល់សាឡាឃើញមិត្តភ័ក្តិ class យំទាបើអពុកម្ដាយបាមកទៀវិញខ្ញុំក៏ចាំមិនភ្លេចនៅក្នុងជីវិតគឺថ្ងៃទី1ដែលខ្ញុំរៀនខ្ញុំត្រូវបាររំសាយដោយសារកូនបាសះយំទាទៅផ្ទះច្រើនពេកអត់មានបាកូនសះគ្រប់អាចបាបង្រៀនបានឃើញនធ្វើសុបាយចិត្តពេកម្នាក់ម្នាក់ក៏និយាយថាឆ្លាតដូចប៉ាគេអញ្ចឹងគួរឲ្យស្រឡាញ់ បាននឹងតូចឈាមជាឪពុកខ្លាំងស្រីតូចបាក់គេចូលរៀនហើយដើម្បីបាទជៀបកាន់តែច្បាស់តើទៅទទួលស្នានៅមកអនផើលមករៀនថ្ងៃរៀនដំបងទាំងអស់គ្នាបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្្នឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា Like និង Subscribe ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗសូមអរគុណសូមជម្រាបលា